សុស្ដីលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌលោកហងពធាប្រាប់គណៈបកនយោបាយត្រៀមឯកសារឲ្យបានគ្រប់សម្រាប់ចុះឈ្មោះធនាគារ AC លើកឡើងថាការផ្លាស់ប្ដូរនិមិត្តសញ្ញារូបហង្សនៅទូទាំងប្រទេសសម្រាប់បានជាង 95% អាមេរិកសន្យានឹងបន្តកិច្ចសហប្រតិបត្តិការជាមួយនឹងសហភាពអឺរ៉ុបរដ្ឋមន្ត្រីក្រសួងការពារជាតិអាមេរិកលើកឡើងថាអាមេរិកពុំមែននៅក្នុងទឹកដីអ៊ីរ៉ាក់ដើម្បីប្លន់ប្រេងអ៊ីរ៉ាក់នោះឡើយ RFIអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានស្នើឲ្យគណៈបកនយោបាយទាំងអស់ត្រៀមឯកសាររបស់ខ្លួនឲ្យបានគ្រប់គ្រាន់ដើម្បីចុះឈ្មោះបេក្ខជនប្រកួតប្រជែងនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាខែមិថុនាខាងមុខកោជបនឹងទទួលចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយចាប់ពីថ្ងៃទី3ដល់ថ្ងៃទី5ខែមិនិនាឆ្នាំ2017សឿងភារៈជូនព័ត៌មាននៅថ្ងៃទី21ខែកុម្ភៈនេះលោកហងពុធាអ្នកនាំពាក្យកោជបបានសុំឲ្យគណៈបកនយោបាយទាំងអស់តាមដានព្រឹត្តិការណ៍លក្ខខណ្ឌនិងនីតិវិធីនៃការចុះឈ្មោះបញ្ជីគណៈបកនយោបាយនិងបេក្ខជនក្រុមប្រឹក្សាឃុំសង្កាត់ឲ្យបានត្រឹមត្រូវហើយត្រៀមឯកសារឲ្យបានគ្រប់គ្រាន់ដើម្បីចុះឈ្មោះប្រកួតប្រជែងក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខនេះលោកហងពុធាបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4ឆ្នាំ2017នេះមានការិយាល័យបោះឆ្នោតប្រមាណ 22,148 ការិយាល័យនិងមានអាសនៈមេឃុំប្រមាណ 11,572 អាសនៈលោកបន្ថែមថាចំពោះការដាក់បេក្ខជនសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់គឺគណៈបកនីមួយៗត្រូវដាក់ទ្វេដងពលគឺត្រូវមានបេក្ខជនពេញសិទ្ធិនិងបេក្ខជនបម្រុងលោកថាបើឃុំមួយមាន5អាសនៈនោះគណៈបកនយោបាយត្រូវដាក់បេក្ខជនរបស់ខ្លួនទាំងពេញសិទ្ធិនិងបេក្ខជនបម្រុងចំនួន10នាក់ចំណែកគណៈបកនយោបាយធំទាំងពីរក៏បានត្រៀមបេក្ខជនសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយរួចរាល់ហើយដែរពលគឺរងចាំតែថ្ងៃកំណត់មកដល់តែប៉ុណ្ណោះលោកអេងឆៃអៀងមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី21ខែកុម្ភៈនេះថាគណៈបកប្រឆាំងបានរៀបចំបេក្ខភាពមេឃុំទាំង 1641 ឃុំទូទាំងប្រទេសរួចរាល់ហើយដោយឡែកនៅសល់ប្រមាណ 1% ឬ 2% ប៉ុណ្ណោះដែលគណៈបកកំពុងតែសម្របសម្រួលក្នុងឃុំនោះមិនទាន់ចប់សពគ្រប់នៅឡើយបើតាមលោកអេងឆៃអៀងគណៈបកនឹងសូមចុះបញ្ជីបេក្ខជនសម្រាប់ការបោះឆ្នោតឃុំសង្កាត់នៅថ្ងៃទី3ឬថ្ងៃទី4ខែមិនិនាទៅតាមពេលវេលាដែលកោជបបានកំណត់លោកសុកអេសានអ្នកនាំពាក្យគណៈបកកណ្ដាលអំណាចវិញបានបញ្ជាក់ថាគណៈបកបានត្រៀមរួចរាល់អស់ហើយចំពោះបញ្ជីបេក្ខភាពក្រុមប្រឹក្សាឃុំសង្កាត់ហើយគណៈបកនឹងយកទៅដាក់នៅកោជបនៅថ្ងៃទី3ខែមិនិនាដែលជាថ្ងៃទី1នៃការទទួលពាក្យសុំចុះបញ្ជីបេក្ខជននៃគណៈបកនយោបាយសូមជំរាបជូនថាកម្ពុជានឹងរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី4នៅថ្ងៃទី4ខែមិថុនាខាងមុខនេះបាទតាមលទ្ធផលផ្លូវការនៃការចុះឈ្មោះបោះឆ្នោតមានប្រជាពលរដ្ឋកម្ពុជាប្រមាណ 7,800,000 នាក់ដែលមានសិទ្ធិនៅក្នុងការបោះឆ្នោតលោកកឹមសុខាប្រធានស្ដីទីនិងមន្ត្រីគណៈបកសង្គ្រោះជាតិ9នាក់ទៀតនឹងទៅសួរសុខទុក្ខសកម្មជនរបស់ខ្លួនទាំង15នាក់ដែលកំពុងជាប់នៅក្នុងពន្ធនាគារព្រៃសរនៅវេលាម៉ោង 2 រសៀលថ្ងៃនេះគម្រោងចុះទៅនេះគឺបន្ទាប់ពីអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានយល់ព្រមសំណើរបស់គណៈបកសង្គ្រោះជាតិនិងបញ្ជាឲ្យមន្ត្រីពន្ធនាគារសហការស្របតាមនីតិវិធីច្បាប់ពន្ធនាគារវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលរដ្ឋសភាកម្ពុជាបានអនុម័តកាលពីថ្ងៃច័ន្ទនិងបង្កឲ្យមានការបែកបាក់ឯកភាពជាតិយ៉ាងធ្ងន់ធ្ងរនេះគឺជាប្រតិកម្មរបស់លោកស្រីមូសុកហួរអ្នកតំណាងរាជគណៈបកសង្គ្រោះជាតិថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃអង្គារនេះបើតាមតំណាងរាជស្ត្រីមណ្ឌលបាត់ដំបងរូបនេះនិយមន័យញុះញង់នាំឲ្យមានការបែកបាក់ជាតិការធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិមានចែងនៅក្នុងច្បាប់ថ្មីនេះនឹងធ្វើឲ្យតំណាងរាជសង្គមស៊ីវិលជាប់ទោសកាន់តែធ្ងន់ធ្ងរនិងឈានដល់ការរំលាយគណៈបកនយោបាយទៀតផងតើនេះសូមស្ដាប់ប្រសាសន៍របស់លោកស្រីមូសុខួរដែលជាការរៀបចំជូនដោយស្រីសុភ័ក្រកន្លងមកនិយមន័យតែស្ថាប័នគ្រប់គ្រងដោយគណៈបកចាំអំណាចឲ្យនិយមន័យនេះធ្វើឲ្យពលរដ្ឋតំណាងរាស្ត្រសង្គមស៊ីវិលជាប់ទោសធ្
ហ៊ុនខូយើងមិនមែននិយាយអំពីតែបុគ្គលដែលអាចត្រូវនឹងជាប់ប្រឈមមុខនឹងច្បាប់នឹងទេច្បាប់នេះនិយាយអំពីការរំលាយចោលនៃគណៈបកទាំងមូលធ្វើឲ្យមានការប៉ះពាល់ធំណាស់ដល់ស្មារតីនៃលទ្ធិប្រជាធិបតេយ្យស្មារតីនៃរដ្ឋធម្មនុញ្ញនៃប្រជាជាតិកម្ពុជាដែលធានាថាប្រទេសកម្ពុជាជាប្រទេសមួយដែលមានលទ្ធិប្រជាធិបតេយ្យសេរីពហុបកចាការដែលកង្វល់របស់យើងវាคล้ายទៅជាការអាចទៅជាការពិតឈានទៅដល់ការរំលាយគណៈបកដែលនឹងបង្កើតឲ្យមានការបែកបាក់នៅក្នុងជាតិយើងជំវិញព័ត៌មាននេះលោកអ្នកនាងនឹងបានស្ដាប់កាន់តែលម្អិតនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិរបស់យើងនៅរាត្រីនេះជាបន្តទៀតបន្ទាប់ពីសេចក្តីសម្រេចរបស់ក្រសួងពាណិជ្ជកម្មឲ្យមានការផ្លាស់ប្តូរនិមិត្តសញ្ញារូបហង្សរបស់ធនាគារអេស៊ីលីដាកាលពីសប្តាហ៍មុនរហូតមកទល់នឹងពេលនេះការងារផ្លាស់ប្តូរនិមិត្តសញ្ញាពាណិជ្ជកម្មសម្រេចបានជាង 95% ហើយនេះបើតាមលោកអិនចាន់នីប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាសូមបញ្ជាក់ថារដ្ឋាភិបាលបានទុករយៈពេលចំនួន3សប្តាហ៍ឲ្យធនាគារអេស៊ីលីដាធ្វើការផ្លាស់ប្តូរ logo នៅគ្រប់សាខារបស់ខ្លួនសូមស្ដាប់សពីសីលោកអិនចាន់នីប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាបានឲ្យវិទ្យុបារាំងដឹងថាគិតចាប់តាំងពីការសម្រេចរបស់គណៈរដ្ឋមន្ត្រីឲ្យផ្លាស់ប្តូររូបសញ្ញាពាណិជ្ជកម្មរូបហង្សកាលពីថ្ងៃទី17កុម្ភៈរហូតមកទល់ពេលនេះក្រុមការងារបានផ្លាស់ប្តូរស្លាកសញ្ញាបានចំនួន249សាខានៅក្នុងចំណោម259សាខានៅទូទាំងប្រទេសកម្ពុជាលោកអិនចាន់នីរំពឹងថាការផ្លាស់ប្តូរនិមិត្តសញ្ញានេះនឹងរួចរាល់ចាប់សពគ្រប់នៅក្នុងសប្តាហ៍នេះសូមរំលឹកឡើងវិញថាកាលពីថ្ងៃទី17កុម្ភៈកន្លងទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសម្រេចតាមរយៈកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីទុករយៈពេល3សប្តាហ៍ឲ្យធនាគារអេស៊ីលីដាផ្លាស់ប្តូរនិមិត្តសញ្ញារូបហង្សរបស់ខ្លួនចេញការកំណត់នេះគឺដើម្បីជៀសវាងការយល់ច្រឡំរបស់ប្រជាពលរដ្ឋរវាងធនាគារឯកជនមួយនេះនិងរូបសញ្ញាក្រសួងហិរញ្ញវត្ថុដែលជានិមិត្តសញ្ញារបស់ជាតិជុំវិញការផ្លាស់ប្តូររូបសញ្ញានេះលោកអិនចាន់នីប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាបានឲ្យដឹងថាធនាគារអាចនឹងចំណាយថវិកាយ៉ាងហោចណាស់ $3.5 លានអាមេរិកប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាបន្ថែមថាបច្ចុប្បន្ននេះធនាគារមានសាខាក្នុងប្រទេសកម្ពុជាប្រមាណជា259កន្លែងសាខាក្នុងប្រទេសឡាវ41កន្លែងនិងភូមា6កន្លែងដែលត្រូវផ្លាស់ប្តូររូបសញ្ញាទាំងអស់ហើយអាចចំណាយអស់ប្រមាណជា$1.2 លានចំណែកឯស្លាកសញ្ញាដែលមាននៅលើឯកសារផ្សេងទៀតដូចជាប័ណ្ណឥណទានជាដើមក៏ត្រូវផ្លាស់ប្តូរដូចគ្នាដែរហើយចំណាយមិនតិចជាង$2 លានអាមេរិកនោះទេក៏ប៉ុន្តែប្រធាននាយកប្រតិបត្តិធនាគារអេស៊ីលីដាបានឲ្យដឹងថារហូតមកទល់ពេលនេះធនាគារអេស៊ីលីដាមិនទាន់បានផ្លាស់ប្តូរកាត ATM នៅឡើយនោះទេបើទោះបីជាមានការផ្លាស់ប្តូររូបសញ្ញាយ៉ាងណាក៏ដោយប្រធាននាយកប្រតិបត្តិធនាគារដែលមានប្រជាប្រិយភាពក្នុងប្រទេសកម្ពុជានេះបានលើកឡើងថានឹងមិនប៉ះពាល់ដល់អាជីវកម្មរបស់ធនាគារនោះទេឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមនឹងបើកប្រជុំពេញអង្គលើកទី28នៅថ្ងៃទី27ចុងខែកុម្ភៈនេះនៅព្រះបរមរាជវាំងក្រោមព្រះរាជាធិបតីព្រះមហាក្សត្រព្រះប្រធានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមនេះបើតាមអគ្គលេខាធិការដ្ឋានឧត្តមក្រុមប្រឹក្សានៃអង្គចៅក្រមកាលពីថ្ងៃទី20កុម្ភៈម្សិលមិញរបៀបវារៈចំនួន11នឹងត្រូវលើកទៅពិភាក្សានិងអនុម័តនៅក្នុងកិច្ចប្រជុំខាងមុខនេះរួមមានដូចជារបាយការណ៍ស្ដីពីសកម្មភាពការងាររបស់សមាជិកពិនិត្យនិងសម្រេចយល់ព្រមករណីចៅក្រម2រូបនិងព្រះរាជអាជ្ញា3រូបនិងពិគ្រោះយោបល់លើសំណើតែងតាំងផ្លាស់ប្តូរនិងផ្ទេរភារកិច្ចព្រះរាជអាជ្ញានិងព្រះរាជអាជ្ញារងមួយចំនួនតាមសំណើរបស់រដ្ឋមន្ត្រីក្រសួងយុតិធម៌ជាដើមចំណែកនៅម៉ោង6ល្ងាចនេះខ្សែភាពយន្តមុនដំបូងខ្មែរក្រហមសម្រាប់របស់ខ្ញុំនឹងចាក់បញ្ចាំងនៅពហុកីឡដ្ឋានជាតិអូឡ িম্প ិកការចាក់បញ្ចាំងនៅភ្នំពេញនេះគឺបន្ទាប់ពីខ្សែភាពយន្តដែលដឹកនាំដោយតារា Hollywood ដ៏ល្បីល្បាញគឺអ្នកស្រី Angelina Jolie បានចាក់បញ្ចាំងនៅលើកដំបូងនៃខេត្តសៀមរាបកាលពីចុងសប្តាហ៍មុននៅថ្ងៃពុធស្អែកនេះលោកប៊ុនញ៉ាងវ៉ូជិតប្រធានរដ្ឋនៃប្រទេសឡាវនឹងដឹកនាំគណៈប្រតិភូមកបំពេញទស្សនកិច្ចផ្លូវរដ្ឋនៅកម្ពុជា2ថ្ងៃចាប់ពីថ្ងៃទី22ដល់ថ្ងៃទី23កុម្ភៈក្រសួងការបរទេសកម្ពុជាបានបញ្ជាក់ថានៅក្នុងអំឡុងពេលទស្សនកិច្ចនេះលោកប៊ុនញ៉ាងវ៉ូជិតនឹងចូលក្រាបបង្គំគាល់ព្រះមហាក្សត្រកម្ពុជានិងជួបពិភាក្សាការងារដាច់ដោយឡែកជាមួយនឹងលោកសៃឈុំប្រធានព្រឹទ្ធសភាលោកហ៊ីងសំរិនប្រធានរដ្ឋសភានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងដែរ
ចំណែកនៅថ្ងៃទី27កុម្ភៈខាងមុខនៅអាកាសយានដ្ឋានអន្តរជាតិភ្នំពេញនឹងធ្វើលំហាត់សមយុទ្ធទ្រង់ទ្រាយធំគ្រប់គ្រងគ្រោះអាសន្នប្រចាំឆ្នាំនេះបើយោងតាមពីភ្នាក់ងារសារព័ត៌មានជាតិកម្ពុជាលំហាត់សមយុទ្ធទ្រង់ទ្រាយធំធ្វើឡើងនៅក្នុងគោលបំណងវឹកវើសាក់លបងដល់ស្ថាប័ននានាលើការងារជួយសង្គ្រោះជនរងគ្រោះនៅពេលដែលមានគ្រោះមហន្តរាយយន្តហោះដែលកើតឡើងជាយថាហេតុប្រធានបទនៅក្នុងការធ្វើសមយុទ្ធនេះមានដូចជាការដុតប្រេងនិងដុតកង់ឡានចាស់ៗបង្កើតជាអណ្ដាតភ្លើងនិងផ្សែងខ្មួលខ្មាញ់ដែលជាសព្វនិមិត្តនៃការធ្លាក់យន្តហោះជាងសូមមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងដោយផ្ដើមនិយាយពីលោកអនុប្រធានាធិបតីអាមេរិក Mike Pence បានអញ្ជើញទៅបំពេញទស្សនកិច្ចនៅទីស្នាក់ការកណ្ដាលអឺរ៉ុបនៅក្នុងទីក្រុង Brussels ប្រទេស Belgium នៅថ្ងៃច័ន្ទទី20កុម្ភៈនេះឱកាសទស្សនកិច្ចលើកទី1នៅទីស្នាក់ការអឺរ៉ុបលោក Mike Pence បានបញ្ជាក់ជាផ្លូវការថាអាមេរិកបានបដិញ្ញាចិត្តនឹងបន្តកិច្ចសហប្រតិបត្តិការជាមួយនឹងអឺរ៉ុបការថ្លែងបញ្ជាក់យ៉ាងដូចនេះរបស់លោក Pence បានធ្វើឡើងបន្ទាប់ពីលោកប្រធានាធិបតីអាមេរិក Donald Trump ធ្វើការរិះគន់ខ្លាំងៗទៅលើអឺរ៉ុបនិងអង្គការអូតាំងយើងស្ដាប់គួយគុនធារាគឺនៅក្នុងសន្និសីទកសែតរួមគ្នាជាមួយលោកប្រធានក្រុមប្រឹក្សាអឺរ៉ុប Donald Tusk ដែលលោកអនុប្រធានាធិបតីអាមេរិក Mike Pence បានសម្ដែងពីកិច្ចសន្យារបស់អាមេរិកក្នុងការបន្តកិច្ចសហប្រតិបត្តិការជាមួយដៃគូអឺរ៉ុបចំណែកលោក Donald Tusk បានប្រាប់ឲ្យដឹងថាមានប្រធានរឿងគន្លឹះចំនួន3ដែលលោកបានលើកទៅជជែកជាមួយលោក Mike Pence ទី1សន្តិភាពអន្តរជាតិទី2សន្តិសុខនិងទី3ជំហរពិតប្រាកដរបស់រដ្ឋបាលថ្មីអាមេរិកចំពោះសហភាពអឺរ៉ុបលោកប្រធានក្រុមប្រឹក្សាអឺរ៉ុបបានប្រាប់ឲ្យដឹងថាលោកបានទទួលការធានាពេញមាត់ពីអនុប្រធានាធិបតីអាមេរិកក្នុងការគោរពឆន្ទៈរបស់អឺរ៉ុបពិសេសក្តីសង្ឃឹមរបស់អឺរ៉ុបដែលចង់ឲ្យមានការគាំទ្រពេញទំហឹងដោយគ្មានលក្ខខណ្ឌពីសហរដ្ឋអាមេរិកចំណែកលោកប្រធានគណៈកម្មការអឺរ៉ុប Jean-Claude Juncker បាននិយាយថាអាមេរិកត្រូវការអឺរ៉ុបមួយខ្លាំងនិងរួបរួមនៅលើគ្រប់វិស័យទាំងអស់សូមជម្រាបជូនថាការដែលលោក Donald Tusk បានសុំឲ្យមានការធានាច្បាស់លាស់ពីលោក Mike Pence ពេលនេះបានធ្វើឡើងបន្ទាប់ពីមានពាក្យទាក់ទាញរិះគន់របស់លោក Donald Trump ចំពោះសហភាពអឺរ៉ុបនិងអង្គការអូតុងនាពេលកន្លងមកដោយឡែកវត្តមានលើកទី1របស់លោកអនុប្រធានាធិបតីអាមេរិក Mike Pence នៅទីស្នាក់ការអឺរ៉ុបក្នុងទីក្រុង Brussels ប្រទេស Belgium ក៏ទទួលស្វាគមន៍ដោយក្រុមបាតុករប្រមាណជា100នាក់ដែរពួកបាតុករបាននាំរាប្រឆាំងនឹងនយោបាយរបស់លោកប្រធានាធិបតីអាមេរិក Donald Trump ទាក់ទងនឹងអន្តោប្រវេសន៍សិទ្ធិស្ត្រីនិងសុខភាពបន្ទាប់ពីទស្សនកិច្ចនៅទីស្នាក់ការអឺរ៉ុបលោកអនុប្រធានាធិបតីអាមេរិក Mike Pence ក៏បានបន្តទស្សនកិច្ចនៅទីស្នាក់ការអង្គការអូតុងដោយបានចូលជួបសម្ដែងការគួរសមជាមួយលោកអគ្គលេខាធិការអូតុង Jens Stoltenbergទីភ្នាក់ងារផ្នែកកុមារនៃអង្គការសហប្រជាជាតិបាននិយាយនៅថ្ងៃច័ន្ទថាកុមារស្ទើរតែ1.4 លានអ្នកកំពុងតែរងការឈឺចាប់ដោយគ្មានអាហារបរិភោគគ្រប់គ្រាន់ហើយអាចនឹងស្លាប់នៅក្នុងឆ្នាំនេះនៅក្នុងប្រទេស Nigeria សូម៉ាលី ស៊ូដង់ខាងត្បូងនិងប្រទេស Yemen សម្រាប់ប្រទេស Yemen ដែលកំពុងតែមានសង្គ្រាមនោះមានកុមារអត់ឃ្លានជាង 46,000 នាក់ខណៈប្រទេស Nigeria មាន 45,000 នាក់ចំណែកឯប្រទេសសូម៉ាលីវិញមានចំនួនជាង 18,000 នាក់និងប្រទេសស៊ូដង់ខាងត្បូងមានជាង 27,000 នាក់រដ្ឋមន្ត្រីការពារជាតិអាមេរិកនៅថ្ងៃច័ន្ទម្សិលមិញនាឱកាសទស្សនកិច្ចផ្លូវការនៅអ៊ីរ៉ាក់បានថ្លែងអះអាងថាអាមេរិកនៅក្នុងទឹកដីអ៊ីរ៉ាក់ពុំមែននៅដើម្បីប្លន់ប្រេងនៅក្នុងប្រទេសនេះឡើយការថ្លែងរបស់លោក James Mattis គឺដើម្បីជួយសម្រាលការព្រួយបារម្ភរបស់ប្រជាជនអ៊ីរ៉ាក់ក្រោយពីសេចក្តីថ្លែងការណ៍ដ៏ជំរុងចម្រាស់របស់លោក Donald Trump នាពេលកន្លងមកយើងស្ដាប់នុយ Bernadetteលោក Donald Trump ប្រធានាធិបតីអាមេរិកថ្មីជាច្រើនដងមកហើយបានថ្លែងអះអាងថាអាមេរិកប្រហែលជាបានលួចប្រេងអ៊ីរ៉ាក់នៅមុនពេលដកទ័ពរបស់ខ្លួនចេញពីប្រទេសអ៊ីរ៉ាក់នៅឆ្នាំ2011យោងតាមប្រសាសន៍របស់លោក Donald Trump អាមេរិកបានលួចប្រេងអ៊ីរ៉ាក់គឺដើម្បីសម្រាប់ផ្គត់ផ្គង់ហិរញ្ញវត្ថុនៅក្នុងការប្រឹងប្រែងធ្វើសង្គ្រាមប្រឆាំងទប់ទល់នឹងក្រុមប្រដាប់អាវុធអ៊ីស្លាមជីហាតនៃអង្គការរដ្ឋអ៊ីស្លាមនិងក៏ដើម្បីកុំឲ្យពួកអ៊ីស្លាម
ចូលនិយមទាំងនោះមានប្រភពដ៏សំខាន់សម្រាប់គ្រប់គ្រងមូលនិធិរបស់វាតទៅទៀតទន្ទឹមនេះរដ្ឋមន្ត្រីការពារជាតិអាមេរិកដែលក៏ជាអតីតឧត្តមសេនីយ៍ចូលនិវត្តន៍មួយរូបនិងក៏ធ្លាប់បានធ្វើការវិប្រយុទ្ធនៅប្រទេសអ៊ីរ៉ាក់និងនៅអាហ្វហ្គានីស្ថានដែរនោះបានខិតខំនិយាយធានាដល់ប្រជាជនអ៊ីរ៉ាក់ថាអាមេរិកពុំមែននៅក្នុងប្រទេសអ៊ីរ៉ាក់ដើម្បីកំទេចប្រេងអ៊ីរ៉ាក់នោះឡើយលោក James Mattis ទៅជួបប្រស័យជាមួយថ្នាក់ដឹកនាំអ៊ីរ៉ាក់ផងដែរក្នុងនោះក៏មាននាយករដ្ឋមន្ត្រីអ៊ីរ៉ាក់លោក Haider al-Abadi នៅក្នុងដំណើរទស្សនកិច្ចលើកដំបូងរបស់លោកនៅក្នុងប្រទេសអ៊ីរ៉ាក់ក្នុងនាមជារដ្ឋមន្ត្រីការពារជាតិអាមេរិកម្យ៉ាងទៀតដំណើរទស្សនកិច្ចនេះត្រូវបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីមានការចាប់ដើមរាយលុកជាថ្មីដើម្បីរុញច្រានក្រុមប្រដាប់អាវុធអង្គការរដ្ឋអ៊ីស្លាមឲ្យដកចេញពីដែនអំណាចដ៏សំខាន់របស់ពួកនេះនៅតំបន់មូស៊ូលភាគខាងជើងប្រទេសអ៊ីរ៉ាក់ក្រៅពីសេចក្តីថ្លែងការណ៍នៅលើបញ្ហាប្រេងអ៊ីរ៉ាក់លោក Donald Trump ក៏ត្រូវបានអ្នកដឹកនាំអ៊ីរ៉ាក់ធ្វើការទីទានយ៉ាងខ្លាំងក្លាដែរក្រោយពីលោក Trump បានចេញក្រឹត្យហាមឃាត់ជាបណ្ដោះអាសន្នមិនឲ្យជនបរទេសមកពី7ប្រទេសក្នុងនោះក៏មានអ៊ីរ៉ាក់ផងដែរចូលមកក្នុងទឹកដីអាមេរិកក៏ប៉ុន្តែក្រឹត្យនោះត្រូវបានតុលាការអាមេរិកលើកព្យួរតែសេតាវិមានប្រធានាធិបតីអាមេរិកបាននិយាយថានឹងរៀបចំក្រឹត្យថ្មីមួយទៀតក្រឹត្យថ្មីដែលរដ្ឋមន្ត្រីការពារជាតិអាមេរិកបានថ្លែងប្រាប់ថានៅមិនទាន់បានឃើញនៅឡើយទេក៏ប៉ុន្តែលោកនៅតែមានជំនឿជឿជាក់ថាក្រឹត្យថ្មីក៏នឹងមិនប៉ះពាល់ដល់ប្រជាជនអ៊ីរ៉ាក់ដែលកំពុងធ្វើការជាមួយកងកម្លាំងទ័ពអាមេរិកនោះឡើយចំណែកអ្នកដំណើរមួយចំនួនសំទោសអ្នកដំណើរចំនួន5អ្នកបានស្លាប់នៅក្នុងយន្តហោះធុនតូចមួយដែលបានហោះបុកចូលទៅក្នុងផ្សារទំនើបមួយជិតទីក្រុង Melbourne ប្រទេសអូស្ត្រាលីនៅថ្ងៃអង្គារនេះបើតាមការបញ្ជាក់របស់អភិបាលរដ្ឋ Victoria លោក Daniel Andrew បាននិយាយថានេះគឺជាគ្រោះថ្នាក់ផ្លូវអាកាសដ៏អាក្រក់បំផុតសម្រាប់រដ្ឋ Victoria នៅក្នុងរយៈពេល30ឆ្នាំមកនេះយោងតាមសេចក្តីរាយការណ៍យន្តហោះនេះបានរេចង្កូតចូលទៅក្នុងផ្សារទំនើបនោះដោយមិនទាន់បានបើកនៅជាប់នឹងប្រលានយន្តហោះនាភាគខាងជើងទីក្រុង Melbourne កាលពីថ្ងៃសៅរ៍លោក Donald Trump បានប្រកាសថាមានភេរវកម្មទាក់ទងទៅនឹងអន្តោប្រវេសន៍ផ្ទុះឡើងនៅក្រុង Stockholm ប្រទេសស៊ុយអែតប្រតិកម្មជាច្រើនបានធ្លាក់មកជាបន្តបន្ទាប់ភ្លាមនិងបានធ្វើឲ្យម្ចាស់ផ្ទះស៊ុយអែតផ្ទាល់ភ្ញាក់ផ្អើលយ៉ាងខ្លាំងនៅថ្ងៃអាទិត្យលោកប្រធានាធិបតីអាមេរិក Donald Trump បានកែសម្ដីដោយអះអាងថាភេរវកម្មដែលលោកបានលើកឡើងនោះគឺលោកចង់សម្ដៅទៅលើបទយកាចាក់ផ្សាយនៅក្នុងកញ្ចក់ទូរទស្សន៍ Fox News នោះទេអៀងសុកមេងជូនព័ត៌មានពីស្ដាដោយចង់បង្ហាញថានយោបាយប្រយុទ្ធប្រឆាំងអន្តរប្រវេសន៍របស់លោកល្អលោក Donald Trump មិនខ្លាចនឹងថ្លែងសន្ទរកថាបែបប្រឌិតប្រលើសឡើយកាលពីថ្ងៃសៅរ៍លោកបានប្រកាសថាមានភេរវកម្មពាក់ព័ន្ធនឹងកំណើនអន្តរប្រវេសន៍នៅស៊ុយអែតដោយអះអាងថាមើលអ្វីដែលកើតឡើងនៅអាល្លឺម៉ង់ចុះមើលស៊ុយអែតដែលទើបតែនឹងរងគ្រោះភេរវកម្មកាលពីយប់មិញនៅស៊ុយអែតណាតើមាននរណាដែលជឿនឹងនឹកគិតដល់ទេថាស៊ុយអែតដែលព្រមទទួលជនភៀសខ្លួនដ៏សន្ធឹកសន្ធាប់បែរជាជួបបញ្ហាដែលមិនគួរកើតទៅវិញក៏ប៉ុន្តែតាមការពិតគ្មានហេតុការណ៍អ្វីកើតឡើងសោះនៅស៊ុយអែតប្រសាសន៍របស់លោក Donald Trump នេះបានត្រឹមតែបង្កភាពស្រឡាំងកាំងនឹងប្រតិកម្មយ៉ាងខ្លាំងពីខាងរដ្ឋាភិបាលស៊ុយអែតដោយទាមទារឲ្យសេតវិមានធ្វើការពន្យល់បំភ្លឺរដ្ឋមន្ត្រីការបរទេសស៊ុយអែតបានបង្ហោះសារ Twitter ព្រមានថាប្រជាធិបតេយ្យនិងការទូតត្រូវការការគោរពគ្នាគោរពវិទ្យាសាស្ត្រគោរពការពិតនិងគោរពព័ត៌មានប្រឈមមុខនឹងស្ថានភាពបែបនេះលោក Donald Trump បានបង្ហោះសារឆ្លើយតបវិញថាសេចក្តីប្រកាសរបស់លោកទាក់ទងទៅនឹងភេរវកម្មនៅស៊ុយអែតគឺសំដៅទៅលើបទយកការរបស់ទូរទស្សន៍ Fox News ស្ដីអំពីអន្តរប្រវេសន៍នៅស៊ុយអែតFox News ដែលមាននិន្នាការគាំទ្រលោកត្រាំបានចាក់ផ្សាយបទយកការមួយកាលពីយប់ថ្ងៃសុក្ររៀបរាប់អំពីកំណើនឧក្រិដ្ឋកម្មពាក់ព័ន្ធនឹងវត្តមានជនភៀសខ្លួននៅលើទឹកដីស៊ុយអែតសេតវិមានបានគូបញ្ជាក់ថាលោកត្រាំគ្រាន់តែចង់បង្ហាញអំពីកំណើនអត្រាឧក្រិដ្ឋកម្មនិងកំណើនឧបទ្ទហេតុតែប៉ុណ្ណោះតែបើតាមស្ថិតិជាផ្លូវការអត្រាឧក្រិដ្ឋកម្មនៅស៊ុយអែតបានធ្លាក់ចុះតាំងពីឆ្នាំ2005មកហើយប្រទេសនេះបានទទួលជនអន្តោប្រវេសន៍និងជនភៀសខ្លួនមានទាំងជនជាតិសេរីនិងអ៊ីរ៉ាក់ផងជាច្រើនរយនាក់វិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដ៏ជំរុងចម្រាស់ត្រូវអនុម័តដោយអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី20កុម្ភៈម្សិលមិញនេះបកកាន់អំណាចព្យាយាមការពារខ្លួនថាច្បាប់នេះនឹងសាងបរិយាកាសនយោបាយដ៏ត្រឹមត្រូវមួយស្របតាមលទ្ធិប្រជាធិបតេយ្យនិងមិនអាចធ្វើឡើងសម្ដៅ
កំហែងគណៈបកណាមួយឡើយតែគណៈបកនយោបាយសង្គមស៊ីវិលនៅកម្ពុជានិងស្ថាប័នអន្តរជាតិមួយចំនួនបានសម្ដែងក្តីបារម្ភរួមគ្នាថាច្បាប់នេះមានចេតនាត្រឹមបម្រើផលប្រយោជន៍ត្រឹមបកកាន់អំណាចហើយមិនមែនជាច្បាប់ដ៏ល្អមួយនោះទេសូមស្ដាប់សេចក្តីរាយការណ៍របស់ស្រីសុភ័ក្រអត់មានចិត្តគណៈបកសម្លេងជាច្រើនធ្វើជាសម្បត្តិความទៀតទេយើងបានបដិបត្តិពួកគេច្រើនលើកហើយតែលើកនេះអត់ទេត្រូវចាំបាច់ធ្វើវិសោធនកម្មច្បាប់ស្ដីពីបរិយោគក៏ត្រូវទៅធ្វើវិសោធនកម្ម51ដាក់ថាអ្នកដែលមានទោសអត់មានសិទ្ធិធ្វើប្រធានបកនយោបាយដាក់ទៅខ្ញុំមានចំណុចប្រស្នាកែអាហ្នឹងដើម្បីឲ្យអស់សិទ្ធិតារាទៅនៃលោកប្រធាននេះទៀតត្រឹមតែ3សប្តាហ៍ប៉ុណ្ណោះក្រោយការផ្ដួចផ្ដើមធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយកាលពីថ្ងៃទី31មករាដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋសភាជាតិកម្ពុជានៅថ្ងៃច័ន្ទនេះបានអនុម័តទាំងស្រុងហើយលើសេចក្តីស្នើច្បាប់វិសោធនកម្មស្ដីពីគណៈបកនយោបាយដោយសម្លេងសមាជិកសភា66រូបមកពីគណៈបកប្រជាជនកម្ពុជាឯក្រុមសមាជិកសភាបកសង្គ្រោះជាតិកាលពីថ្ងៃទី19កុម្ភៈបានសម្រេចចិត្តហើយមិនចូលរួមប្រជុំសភាវិសាមញ្ញដើម្បីពិនិត្យនិងអនុម័តសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនៅថ្ងៃច័ន្ទនេះទេបកសង្គ្រោះជាតិយល់ថាសេចក្តីស្នើច្បាប់នេះមានខ្លឹមសារផ្ទុយពីគោលការណ៍ប្រជាធិបតេយ្យសេរីពហុបកផ្ទុយពីឆន្ទៈពលរដ្ឋធ្វើដោយប្រញាប់ប្រញាល់ដើម្បីយកមកប្រើគៀបសង្កត់បំផ្លាញបកប្រជែងនិងបង្កឲ្យមានការបែកបាក់ឯកភាពជាតិយ៉ាងធ្ងន់ធ្ងរតែលោកលេងពេញឡុងអគ្គលេខាធិការនៃរដ្ឋសភាបានថ្លែងក្រោយបញ្ចប់សម័យប្រជុំរដ្ឋសភាថាការធ្វើវិសោធនកម្មលើច្បាប់ស្ដីពីគណៈបកនយោបាយគឺដើម្បីបង្ក្រប់ចំណុចខ្វះខាតមួយចំនួនតែប៉ុណ្ណោះច្បាប់ស្ដីពីគណៈបកនយោបាយដល់ពេលសមស្របដែលត្រូវធ្វើវិសោធនកម្មហើយធ្វើវិសោធនកម្មដោយសារច្បាប់ស្ដីពីគណៈបកនយោបាយចាស់ហ្នឹងមានការខ្វះខាតមួយចំនួនគោលបំណងសំខាន់របស់ច្បាប់នេះគឺថាដើម្បីធ្វើឲ្យបរិយាកាសនយោបាយយើងបានត្រឹមត្រូវក្នុងប្រទេសកម្ពុជាយើងហើយមិនមែនអនុវត្តតែពេលនេះទេគឺថាគណៈបកកណ្ដាលដែលស្នើហ្នឹងគឺស្នើឲ្យធ្វើទៅតាមលក្ខណៈប្រជាធិបតេយ្យសម្រាប់អនុវត្តទាំងអស់គ្នាហើយនៅប្រទេសណាក៏គេធ្វើអញ្ចឹងដែរមិនមែននៅប្រទេសកម្ពុជាទេច្បាប់ស្ដីពីគណៈបកនយោបាយដែលទើបតែធ្វើវិសោធនកម្មនេះនឹងរឹតបន្តឹងគ្រប់គណៈបកនយោបាយទាំងអស់ប្រសិនបើបកនយោបាយណាមួយប្រព្រឹត្តសកម្មភាពជាអាចអបគុំវិខេងសនាធ្វើឲ្យប៉ះពាល់ដល់សន្តិសុខជាតិបង្កើតកងកម្លាំងប្រដាប់អាវុធឬញុះញង់ដែលនាំឲ្យមានការបែកបាក់ជាតិនោះតុលាការអាចសម្រេចផ្អាកសកម្មភាពគណៈបកនោះក្នុងរយៈពេលមិនលើសពី5ឆ្នាំឬរំលាយគណៈបកនយោបាយនោះចោលទាំងស្រុងច្បាប់ដដែលក៏បានហាមឃាត់បុគ្គលដែលមានទោសដាក់ពន្ធនាគារពីបទឧក្រិដ្ឋឬបទមជ្ឈិមមិនឲ្យធ្វើជាប្រធានអនុប្រធាននិងសូម្បីតែធ្វើជាគណៈកម្មាធិការនយោបាយឬគណៈកម្មាធិការអចិន្ត្រៃយ៍របស់គណៈបកនយោបាយក៏ដោយចុះវិសោធនកម្មច្បាប់យ៉ាងទាន់ហន់បែបនេះក៏បានតាក់ទាញប្រតិកម្មពីគណៈបកនយោបាយមួយចំនួនផងដែរលោកសួនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរច្បាប់នេះគឺមើលទៅធ្វើវិសោធនកម្មវាទៅតាមចិត្តចង់បានការប្រែចង់បានរបស់លោកហ៊ុនសែនវាមិនមែនជាឆន្ទៈរបស់ពលរដ្ឋខ្មែរចង់បានអញ្ចឹងច្បាប់ដែលកើតឡើងដោយសារបុគ្គលអ្នកមានអំណាចដែលកំពុងការអំណាចមិនមែនកើតឡើងដោយសារឆន្ទៈរបស់ពលរដ្ឋគឺជាច្បាប់មួយដែលអត់ប្រយោជន៍លោកពេជ្រស្រស់ប្រធានគណៈបកយុវជនកម្ពុជាបើសិនជាច្បាប់នោះចូលធ្វើដល់មានវិបត្តិពលការបញ្ចេញមតិសាធារណៈនេះគឺវាមានគឺជាវិមែនទែនអញ្ចឹងគាត់ដូចជាថាយកពីកំភ្លើងមកសម្រាប់អ្នកនយោបាយបែរយកច្បាប់មកដាក់ទោសអ្នកនយោបាយវិញវាជាវិជាខ្លាំងណាស់សម្រាប់អ្នកនយោបាយឬក៏អ្នកដែលធ្វើកិច្ចការងាររិះគន់សង្គមដើម្បីស្ថាបនាលោកសាមអិនលេខាធិការបកប្រជាធិបតេយ្យមូលដ្ឋានគណៈបកប្រជាធិបតេយ្យមូលដ្ឋានមិនគ្រប់គ្រងច្បាប់នេះទេច្បាប់នេះគឺឲ្យសិទ្ធិអំណាចទៅក្រសួងមហាផ្ទៃហើយនឹងទៅតុលាការនឹងខ្លាំងមែនទែនរហូតដល់មានសិទ្ធិអំណាចផ្អាកសកម្មភាពរបស់គណៈបកនយោបាយហើយអាចឈានទៅរំលាយគណៈបកនយោបាយមួយបានការរៀបចំច្បាប់មួយបែបនេះគឺវាផ្ទុយទៅនឹងស្មារតីនៃរដ្ឋធម្មនុញ្ញរបស់ប្រទេសកម្ពុជាជាពិសេសគឺមាត្រាទី1និងមាត្រាទី51ថ្មីហើយយើងគិតថាច្បាប់ពីមុនដែលអនុម័តនៅឆ្នាំ97ហ្នឹងគឺល្អគ្រប់គ្រាន់ហើយដើម្បីលើកទឹកចិត្តឲ្យប្រជាពលរដ្ឋឲ្យអ្នកមានចំណាប់អារម្មណ៍រឿងនយោបាយអាចចូលរួមក្នុងរឿងនយោបាយហើយបង្កើតគណៈបកនយោបាយដើម្បីប្រកួតប្រជែងគ្នាបានដោយងាយស្រួលលោកខឹមវិស្នាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យខ្ញុំចង់និយាយឲ្យខ្លីស្រួលស្ដាប់មកខ្ញុំថានៅស្រុកខ្មែរដូចគ្មានច្បាប់ល្អពីព្រោះថាបើគ្មានច្បាប់ទេណាអ្នកណាធ្វើអីក៏អត់ខុសច្បាប់ដែរទាំងយើងទាំងទេដល់ពេលមានច្បាប់វិញថាពេលយើងធ្វើអីក៏ខុសដល់ពេលគេវិញធ្វើអីក៏អត់ខុសច្បាប់អញ្ចឹងបើអត់មានច្បាប់វាធំខ្ញុំឲ្យទៅលឺតែចេញច្បាប់មកខ្ញុំមិនដែលសប្បាយចិត្តទេច្បាប់អីក៏ដូចជាច្បាប់ដែរគឺមិនដែលមានប្រយោជន៍សម្រាប់ប្រជាពលរដ្ឋទេមានប្រយោជន៍ទៅជាគណៈបកដូចថាមានសម្លេងជាតិច្រើនក្នុងរដ្ឋសភា
ទៅជុំបីជាច្បាប់នឹងវាមានប្រយោជន៍ដល់ការជឿណាស់នឹងព្រោះវាមិនអនុវត្តកើតដែរគិតត្រឹមដំណាច់ខែមករាឆ្នាំ2017នៅកម្ពុជាមានគណៈបកនយោបាយចុះបញ្ជីនៅក្រសួងមហាផ្ទៃសរុបចំនួន45គណៈបកនយោបាយហើយនៅក្នុងនោះគណៈបក12កំពុងជាប់បណ្ដឹងនៅតុលាការក្រៅពីគណៈបកនយោបាយសង្គមស៊ីវិលនិងស្ថាប័នអន្តរជាតិក៏មានប្រតិកម្មចំពោះវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះផងដែរសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតដែលជាបណ្ដុំអង្គការសង្គមស៊ីវិលនៅក្នុងប្រទេសកម្ពុជាជាច្រើនរួមគ្នាធ្វើការពាក់ព័ន្ធនឹងការបោះឆ្នោតចាត់ទុកថាច្បាប់ថ្មីនេះមានចេតនាដើម្បីផ្អាកបញ្ឈប់ឬរំលាយគណៈបកនយោបាយការផ្ដល់អំណាចទៅក្រសួងមហាផ្ទៃនៃនីតិប្រតិបត្តិរបស់បកកាន់អំណាចនិងបង្កើតទំនាស់ផលប្រយោជន៍ម្យ៉ាងទៀតចៅក្រមនិងមន្ត្រីតុលាការកម្ពុជាមិនទាន់មានឯករាជ្យពីសមាជិកគណៈបកនយោបាយនិងធ្វើឲ្យការអនុវត្តច្បាប់នេះមិនបានត្រឹមត្រូវនិងស្ថិតក្រោមសម្ពាធនយោបាយលោកសនជ័យសមាជិកសម្ព័ន្ធកំណែទម្រង់ការបោះឆ្នោតអឺរ៉ាសម្រាប់ក្រសួងមហាផ្ទៃអាចនឹងមានផលអវិជ្ជមានច្រើនដល់គណៈបកនយោបាយណាដែលរដ្ឋាភិបាលមិនទៅសប្បាយចិត្តជាមួយហើយនិយាយពីចៅក្រមវិញមន្ត្រីតុលាការក៏ជាមន្ត្រីដែលយើងមិនទាន់មានជំនឿ 100% ទៅលើរឿងយុត្តិធម៌ទេព្រោះតែគាត់សមាជិករបស់គណៈបកនយោបាយតែយើងមើលឃើញថាសេចក្តីស្នើច្បាប់នេះវាមានផលអវិជ្ជមានច្រើនទៅដល់សិទ្ធិនៃការចូលរួមរបស់ពលរដ្ឋនៅក្នុងនយោបាយហើយនឹងការបង្កើតគណៈបកនយោបាយសភាអាស៊ានសម្រាប់សិទ្ធិមនុស្សបានរិះគន់ថាការធ្វើវិសោធនកម្មច្បាប់ដែលស្នើដោយគណៈបកប្រជាជនកម្ពុជានេះមានគោលបំណងចង់សម្ដៅទៅដល់បកប្រឆាំងចំណែកស្ថានទូតអាមេរិកប្រចាំកម្ពុជានៅថ្ងៃច័ន្ទក៏បានសម្ដែងក្តីព្រួយបារម្ភចំពោះវិសោធនកម្មច្បាប់ស្តីពីគណៈបកនយោបាយនៅកម្ពុជាដែលមានការពិគ្រោះឬពិភាក្សាគ្នាជាសាធារណៈបន្តិចបន្តួចសហរដ្ឋអាមេរិកយល់ថាវិសោធនកម្មនេះបានផ្ដល់អំណាចយ៉ាងធំដល់រាជរដ្ឋាភិបាលកម្ពុជានៅក្នុងការដាក់កំហិតដល់សេរីភាពក្នុងការបញ្ចេញមតិនិងសកម្មភាពស្របច្បាប់នានារបស់គណៈបកនយោបាយនៅក្រោមលេសកាលៈទេសៈកំណត់មិនច្បាស់លាស់ណាមួយគឺរំលាយគណៈបកនយោបាយតែម្ដងសហរដ្ឋអាមេរិកក៏បានអំពាវនាវឲ្យរាជរដ្ឋាភិបាលកម្ពុជាប្រកាន់យកនៅជំហរចាំបាច់នានាដើម្បីធានាថាយុទ្ធនាការឃោសនាបោះឆ្នោតនិងការបោះឆ្នោតក្នុងឆ្នាំ2017ឆ្នាំ2018ខាងមុខមានលក្ខណៈសេរីបើកចំហនិងមានតម្លាភាពហើយគ្រប់គណៈបកនយោបាយទាំងអស់មានឱកាសក្នុងការចូលរួមប្រកួតប្រជែងដោយស្មើភាពគ្នាលោកលេងពេញឡុងអគ្គលេខាធិការនៃរដ្ឋសភាច្រានចោលរាល់ការចោទប្រកាន់ទាំងអស់ជាការបកស្រាយខុសហើយជាទស្សនៈខុសពីព្រោះថាច្បាប់នេះគណៈបកណាក៏អនុវត្តដែរមិនមែនតែគណៈបកណាមួយទេគឺគណៈបកទាំងអស់ត្រូវតែគោរពច្បាប់សម្រាប់ទូទាំងប្រទេសច្បាប់ប្រើជាសកលមិនមែនតែមានគណៈបកដែលមានខ្លួនគណៈបកដែលមានខ្លួនមានអ្នកនយោបាយដែលព្រឹត្តបទល្មើសអីហ្នឹងគឺថាអាហ្នឹងគឺលាខ្លួនណាគណៈបកប្រជាជនក៏អនុវត្តដែរមិនមែនថាគណៈបកណាទេគណៈបកណាក៏អនុវត្តច្បាប់ហ្នឹងគេទួថាក្រសួងហាក់ជ័យរដ្ឋមន្ត្រីរបស់អ្នកណាគឺរដ្ឋមន្ត្រីរបស់គណៈបកដែលកាន់អំណាចហើយមួយទៀតគឺថាចុងក្រោយបានផ្ដល់អំណាចទៅតុលាការកំពូលហើយដែលយើងមើលអំពីការផ្ដល់អំណាចឲ្យតុលាការយើងជួថាតើតុលាការក្នុងប្រទេសខ្មែរបើសិនជាមានបណ្ដឹងនយោបាយដែលបណ្ដឹងដោយគណៈបកប្រជាជននៅកំពុងកាន់អំណាចតើមានករណីបណ្ដឹងនយោបាយមួយណាដែលតុលាការហ្នឹងកាត់ស្ដីឲ្យគណៈបកប្រជាជនពីដំណំគណៈបកប្រជាជនចាញ់បាទមានតែយើងបណ្ដឹងមានដំណំគណៈបកប្រជាជនហើយគេមិនយកមកចាត់ការប៉ុន្តែដល់គណៈបកប្រជាជនមានដំណំគណៈបកប្រជាជនបណ្ដឹងយើងវិញគឺថាករណីអីក៏គេយកមកចាត់ការដែរលោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាចូលរួមអន្តរាគមន៍គណៈបកណាកាន់បានរដ្ឋមន្ត្រីនឹងគាត់ធ្វើទៅការងារហ្នឹងអានេះគាត់និយមការថាគាត់មានសិទ្ធិអំណាចដើម្បីកាត់បង្ខំតែតុលាការទេដែលមានសិទ្ធិអំណាចដើម្បីកាត់សេចក្តីថាខុសឬត្រូវឬដាក់ពិន័យឬមួយក៏ផ្ដន់ទាទោសយ៉ាងម៉េចអាហ្នឹងទៅតាមច្បាប់កំណត់ហើយចូលទៅបន្ទោក្រសួងមហាផ្ទៃយើងបើមានបញ្ហាអស់បាទកំណត់បញ្ហាបោះឆ្នោតគឺថាក្រសួងមហាផ្ទៃលើកសំណើជូននាយករដ្ឋមន្ត្រីដើម្បីចុះហត្ថលេខាកំណត់ការបរិច្ឆេទនៃការបោះឆ្នោតអាហ្នឹងជាយន្តការថាវាមិនមែនជាលក្ខណៈឯកជនឬមួយជាលក្ខណៈក្រុមដើម្បីធ្វើការបម្រើបកឯណាបម្រើទាំងអស់គ្នាខ្ញុំយល់ថាបងប្អូនយល់ច្រឡំហើយកុំឲ្យជិតចិត្តអល់អារឿងហ្នឹងគណៈបកណាក៏ដូចគណៈបកណាដែរត្រូវគោរពទៅតាមខ្លឹមសារច្បាប់ដែលបានចែងហើយបញ្ហាសំខាន់ណាតួអង្គសំខាន់ក្នុងការបោះឆ្នោតតាមប្រព័ន្ធសមាមាត្រគឺគណៈបកជាតួឯកលោកសួនសេរីរដ្ឋាប្រធានគណៈបកអំណាចខ្មែរ
ច្បាប់គណៈបកនយោបាយនឹងវាអាក្រក់វាមិនមែនសម្រាប់រំលាយទៅគណៈបកមួយឬក៏វាអាក្រក់ចំពោះតែគណៈបកមួយទេគឺវាអាក្រក់គ្រប់គណៈបកនយោបាយទាំងអស់ពីព្រោះច្បាប់គណៈបកនយោបាយគឺសម្រាប់គ្រប់គ្រងដំណើរការសកម្មភាពរបស់គណៈបកនយោបាយដែលបានចុះបញ្ជីនិងបង្កើតរួចហើយនៅក្នុងប្រទេសនេះដូច្នេះច្បាប់នេះបើយើងមើលទៅគឺគណៈបកប្រជាជនដែលកំពុងកាន់អំណាចគឺវាល្អសម្រាប់គណៈបកប្រជាជនប៉ុន្តែខ្ញុំគ្រាន់តែពំរាមនឹងថាពេលគណៈបកប្រជាជនអស់អំណាចក៏វាคล้ายទៅជាអាក្រក់សម្រាប់គណៈបកប្រជាជនដែរខ្ញុំគិតថាច្បាប់នេះគឺមានគោលបំណងធ្វើយ៉ាងណាសម្រាប់បកឬមួយក៏ផាត់ដៃគូប្រគល់ប្រជែងណាដែលមានសក្តានុពលឈ្នះពេលនេះអាចសង្គ្រោះជាតិខ្លាំងប៉ុន្តែពេលក្រោយអាចមានគណៈបកណាមួយគាត់ខ្លាំងក៏មានប្រជ័យភាពក៏មានជាប្រយោជន៍គណៈបកនោះអាចក៏ស្ថិតនៅក្នុងគោលដៅនៃការប្រើប្រាស់ច្បាប់នេះដែរបាទអ្នកដែលមានភាគច្រើនគឺអាចកែប្រែច្បាប់លុបច្បាប់យកមកចោលក៏បានដែរលើកក្រោយបើសិនជាប់មានភាគច្រើនផ្សេងទៀតគណៈបកផ្សេងទៀតជាប់ឆ្នោតភាគច្រើនគណៈបកនោះអាចលុបច្បាប់នេះក៏បានដែរគឺច្បាប់ថ្មីក៏បានដែរនឹងហើយប្រជាធិបតេយ្យយើងមើលដូចទៅអាមេរិកចឹងលោកអូបាម៉ាក៏ធ្វើអូបាម៉ាខែលោកធ្វើនយោបាយមួយចំនួននយោបាយប្រទេសប៉ាឡេស្ទីននេះជាដើមឥឡូវលោកទ្រំលុបចោលគាត់ឈ្នះក៏លុបចោលអស់នឹងហើយប្រជាធិបតេយ្យឥឡូវគណៈបកដែលកាន់អំណាចគណៈបកដែលភាគច្រើនគឺគាត់ធ្វើច្បាប់នឹងឥឡូវដាក់ជើងប្រជាជនដែលផ្ដាល់ការវិនិច្ឆ័យផ្ដាល់នៅពេលណាគឺផ្ដាល់ពេលបោះឆ្នោតបើប្រជាជនមិនពេញចិត្តបោះឆ្នោតយកគណៈបកដដែលគឺយកគណៈបកផ្សេងគាត់មកគាត់ដូននយោបាយគាត់លុបចោលច្បាប់គាត់ធ្វើច្បាប់ថ្មីក៏បានដែរនឹងហើយជារដ្ឋាភិបាលលោកខឹមវិស្តាប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិយាយនោះគឺវាត្រឹមត្រូវហើយតែយើងចង់ទៅកែច្បាប់មិនកើតឥឡូវយើងគ្មានសម្លេងគ្រប់គ្រាន់ 50% ពុកមួយផងវាត្រូវតែចឹងព្រោះវាគេមិនបាច់ប្រាប់ក៏វាត្រូវតែចឹងណាយើងជាអ្នកគឺនយោបាយយើងឯណាក៏ទៅលងងតែគ្រាន់ថាតើវាច្បាប់នឹងវាមានកតេកចិត្តបំរើឲ្យផលប្រយោជន៍របស់មនុស្សទាំងសងខាងឬក៏ផលប្រយោជន៍របស់មនុស្សតាមជំនាញអានោះដែលយើងទៅនិយាយលោកសាមអិនលេខាធិការបកប្រជាធិបតេយ្យមូលដ្ឋានការឲ្យនិយមន័យច្បាប់បែបនេះមិនទាន់ត្រឹមត្រូវទេច្បាប់គឺជាការសម្ដែងឆន្ទៈរបស់ប្រជាពលរដ្ឋហើយវាត្រូវបំរើឲ្យប្រជាពលរដ្ឋហើយនឹងបំរើឲ្យគោលដៅដ៏ធំរបស់ប្រទេសជាតិហើយគោលដៅដ៏ធំរបស់ប្រទេសជាតិយើងក្នុងវិស័យនយោបាយគឺយើងឲ្យប្រជាជនសកម្មភាពអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពិបាកអញ្ចឹងវាត្រូវតែមានច្បាប់មួយលើកទឹកចិត្តការពារគ្រប់គ្រងឲ្យប្រជាពលរដ្ឋយើងនឹងចូលរួមហើយអាចចងក្រងជាគណៈបកនយោបាយដើម្បីប្រកួតប្រជែងគ្នាដោយស្មារតីដោយយុត្តិធម៌កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេ Funon សញ្ញាមេដៃកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយុវនារីខ្មែរម៉ាស៊ីនទឹកក្តៅ Marinai ជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុនមានគ្រប់ប្រភេទតាមតម្រូវការរបស់លោកអ្នកទស្សនៈព្រឹត្តិការណ៍កម្ពុជាកាលពីចុងខែមករាកន្លងទៅថ្មីនេះក្រសួងមហាផ្ទៃបានត្រួតពិនិត្យនិងវាយតម្លៃពីស្ថានភាពអភិបាលកិច្ចមូលដ្ឋាននៅរដ្ឋបាលថ្នាក់ក្រោមជាតិពីឆ្នាំ2013ដល់ឆ្នាំ2016គឺមានការកើនឡើងតែ 6% តែប៉ុណ្ណោះហើយនៅក្នុងនោះផ្នែកខ្លះមានការធ្លាក់ចុះថែមទៅទៀតដូច្នេះហេតុអ្វីបានជាអភិបាលកិច្ចថ្នាក់ក្រោមជាតិនៅតែមានកម្រិតទាបសូមស្ដាប់បទវិភាគរបស់ហេងឧត្តមការវាស់វែងពីស្ថានភាពនៃអភិបាលកិច្ចមូលដ្ឋាននៅថ្នាក់រដ្ឋបាលក្រុងស្រុកខណ្ឌនិងឃុំសង្កាត់គឺធ្វើឡើង3ឆ្នាំម្ដងការវាយតម្លៃអង្កេតនេះគឺផ្អែកទៅលើ8ចំណុចការចូលរួមរបស់ប្រជាពលរដ្ឋតម្លាភាពនិងការរាយការណ៍គណនេយ្យភាពអន្តររដ្ឋបាលការបន្ស៊ីផ្នែកគោលនយោបាយការឆ្លើយតបការគាំទ្រក្រុមជនងាយរងគ្រោះនិងការផ្តល់សេវាកម្មជាក់ស្ដែងក្នុងឆ្នាំ2013ដល់ឆ្នាំ2016គឺស្របពេលនឹងការផ្ដើមធ្វើកំណែទម្រង់ស៊ីជម្រៅរបស់រដ្ឋាភិបាលថ្មីដែរគឺសន្ទុះអភិបាលកិច្ចមូលដ្ឋាននៅក្នុងរយៈពេលនេះកើនឡើងបានតិចតួចតែប៉ុណ្ណោះគឺត្រឹមតែ 6% ហើយបើតាមការអង្កេតរបស់ស្ថាប័នរដ្ឋដដែលខ្លួនឯងនេះគឺបានទទួលស្គាល់ថាការបន្ស៊ីផ្នែកគោលនយោបាយការចូលរួមរបស់ប្រជាពលរដ្ឋនិងគណនេយ្យភាពមានការធ្លាក់ចុះចំពោះសន្ទុះអភិបាលកិច្ចមូលដ្ឋានមានការកើនឡើងតិចតួចនិងផ្នែកខ្លះក៏ធ្លាក់ចុះនៅក្នុងឆ្នាំកន្លងទៅនេះគឺត្រូវអ្នកវិភាគខាងអភិបាលកិច្ចល្អមើលឃើញពីមូលហេតុគឺដោយសារតែឧបសគ្គរាំងស្ទះភាពអសកម្មនិងភាពចន្លោះប្រហោងមួយចំនួនបញ្ហានាំមុខគេគឺអំពើពុករលួយតែម្ដងដែលនៅតែបន្តស៊ីរូងនៅក្នុងប្រព័ន្ធរដ្ឋបាលនិងស្ថាប័នសាធារណៈរបស់ជាតិជាពិសេសគឺនៅតែបន្តមានអំពើពុករលួយទោះតិចឬច្រើនក្តីនៅក្នុងរដ្ឋបាលថ្នាក់ក្រោមជាតិនៅឡើយតាមរបាយការណ៍របស់អង្គការដំណាភៀបអន្តរជាតិដែលបានចេញកាលពីប្រមាណសប្តាហ៍នេះគឺជាអំណះអំណាងស្រាប់គឺកម្ពុជាជាប់លេខ156នៅក្នុងចំណោមប្រទេស176នៅលើពិភពលោក
ហើយកម្ពុជាគឺពុករលួយខ្លាំងជាងគេបង្អស់នៅក្នុងតំបន់អាស៊ានទន្ទឹមនេះចំពោះអំពើពុករលួយនៅក្នុងថ្នាក់មូលដ្ឋាននៅស្រុកខ្មែរគឺមានកត្តាច្រើនយ៉ាងដែលពាក់ព័ន្ធគ្នាបើទោះបីជាមានយន្តការកំណែទម្រង់ជាច្រើនមកហើយក្តីបញ្ហានេះគឺជាជំងឺដុះស្លែជាមួយនឹងប្រព័ន្ធរដ្ឋបាលដែលចាស់គំរិលប្រព័ន្ធការងារថ្នាក់ក្រោមជាតិយូរឆ្នាំរួមទាំងមន្ត្រីបម្រើសេវានោះទៀតសោតសុទ្ធតែជាអ្នកកាន់ការងារចាស់វស្សាថែមទៀតមន្ត្រីថ្នាក់ក្រោមដែលចាស់គឺធ្លាប់តែមានទម្លាប់ចាស់ដែររឿងយកថ្លៃទឹកតែឬថ្លៃទឹកប៊ិចជាដើមបញ្ហារាំងស្ទះនៅក្នុងការធ្វើឲ្យអភិបាលកិច្ចថ្នាក់ក្រោមដើរលឿនទៅមិនរួចនោះគឺទំនងជាអាចមកពីការខ្វះធនធានមនុស្សដែលជាអ្នកសម្បូរចំណេះដឹងនិងសមត្ថភាពព្រមទាំងមានភាពច្នៃប្រឌិតបង្កើតថ្មីនៅក្នុងការផ្តល់សេវាកម្មនៅមូលដ្ឋានផ្ទុយទៅវិញយុវជននិងធនធានមនុស្សដែលចេះដឹងជាន់ថ្មីហាក់គិតតែចង់សម្រុកមកថ្នាក់ជាតិគឺមិនចង់ទៅធ្វើការនៅមូលដ្ឋានប៉ុន្មានឡើយបញ្ហានេះក៏ជាប់ពាក់ព័ន្ធទៅនឹងធនធានថវិកាផងដែររាប់ទាំងថវិកាសម្រាប់អភិវឌ្ឍសេវាអភិបាលកិច្ចថ្នាក់ក្រោមជាតិរួមទាំងថវិកាសម្រាប់ប្រាក់បៀវត្សរបស់ពួកគេនៅមានកម្រិតទៀតនៅឡើយដូច្នេះគឺលំបាកនឹងយកអ្នកចេះដឹងខ្លាំងទៅធ្វើការនៅថ្នាក់មូលដ្ឋានណាស់ឧបសគ្គចម្បងមួយទៀតគឺប្រព័ន្ធការងារថ្នាក់ក្រោមជាតិត្រូវរងចាំស្ដាប់បញ្ជាទាំងស្រុងពីថ្នាក់លើថ្នាក់ជាតិដែលចាំតែចេញបញ្ជាគឺធ្វើឲ្យរដ្ឋបាលថ្នាក់មូលដ្ឋានគ្មានស្វ័យភាពនៃការសម្រេចចិត្តបើទោះបីជាថ្នាក់ក្រោមនោះគិតថាល្អឬត្រឹមត្រូវក៏ដោយក៏មិនហ៊ានធ្វើដែរដូច្នេះដំណើរការនៃការស្នើសុំយោបល់និងការសម្រេចចេញបញ្ជាគឺត្រូវស៊ីពេលនិងធ្វើឲ្យយឺតយ៉ាវការងារយ៉ាងប្រកបលើពីនេះគឺការបែងចែកអំណាចនៃការសម្រេចចិត្តនិងអំណាចនៅក្នុងការងារគឺមិនទាន់បានត្រឹមត្រូវនៅឡើយអ្នកជំនាញខាងអភិបាលកិច្ចក៏សម្គាល់ឃើញថារដ្ឋបាលថ្នាក់ជាតិនិងថ្នាក់ក្រសួងក្តីច្រើនតែទម្លាក់ការងារនិងការទទួលខុសត្រូវទៅថ្នាក់មូលដ្ឋានក៏ប៉ុន្តែមិនបានទម្លាក់អំណាចនិងទម្លាក់កញ្ចប់ថវិកាសមរម្យសម្រាប់អនុវត្តនោះទេហើយពេលខ្លះគឺរងចាំតែបន្ទោសថ្នាក់ក្រោមទៀតផងបើទោះបីជាយ៉ាងណាក៏ដោយដើម្បីរួមចំណែកកំណែទម្រង់រដ្ឋបាលថ្នាក់ក្រោមជាតិរដ្ឋាភិបាលកម្ពុជាបានបង្កើតការិយាល័យច្រកចេញចូលតែមួយនេះគឺជាផ្នែកសំខាន់នៃវិមជ្ឈការអំណាចនៅក្នុងការផ្តល់សេវាឲ្យកាន់តែខិតទៅជិតប្រជាពលរដ្ឋការិយាល័យច្រកចេញចូលតែមួយគឺមានក្រសួងចំនួន11ដែលបានធ្វើប្រតិភូកម្មមុខងារបានសេចក្តីថាផ្ទេរភារកិច្ចនៅក្នុងការផ្តល់សេវារដ្ឋបាលទៅដល់ថ្នាក់រដ្ឋបាលក្រុងស្រុកនិងខណ្ឌជាមួយគ្នានេះអង្គការមូលនិធិអាស៊ីតាមរយៈគម្រោងប្រួយផ្ដើមចងក្រងបញ្ជីកំណែទម្រង់កាលពីពាក់កណ្ដាលខែធ្នូឆ្នាំ2016កន្លងទៅបានរកឃើញថាកម្ពុជាបានធ្វើកំណែទម្រង់3សំខាន់នៅក្នុងចំណោមក្រសួងទាំង17នៅឆ្នាំ2016នោះគឺវិស័យអប់រំការប្រមូលពន្ធដារនិងការផ្គត់ផ្គង់ទឹកស្អាតក៏ប៉ុន្តែការស្ទង់មតិបានបង្ហាញឃើញថាប្រជាពលរដ្ឋខ្មែរភាគច្រើនមិនទាន់បានទទួលព័ត៌មានពីកំណែទម្រង់របស់រដ្ឋាភិបាលឲ្យបានគ្រប់គ្រាន់នៅឡើយទេដូច្នេះបញ្ហារាំងស្ទះនៅក្នុងដំណើរការកំណែទម្រង់ថ្នាក់ក្រោមជាតិគឺនៅតែជាឧបសគ្គដដែលចំពោះរឿងនេះគឺនឹងអាចធ្វើឲ្យស្ថានភាពអភិបាលកិច្ចមូលដ្ឋានឡើងបន្តិចឬធ្លាក់ចុះយ៉ាងគំហុកក៏អាចថាបានវិទ្យុបារាំង RFI ប្រភពព័ត៌មានមិនអាចខ្វះបានទេសនាព្រឹត្តិការណ៍ពិភពលោកសហរដ្ឋអាមេរិកប្រកាសចង់ចាប់ផ្ដើមជាថ្មីជាមួយនឹងទូគីឯប្រមុខដឹកនាំទូគីក៏សង្ឃឹមថានឹងអាចចូលកាន់តែជិតប្រធានាធិបតីថ្មី Donald Trump ដែរដោយសុខចិត្តថ្មីភ្នែកធ្វើមិនឃើញមិនដឹងមិនឮគំនិតខ្វែងគ្នាជាមួយនឹងលោក Trump ផងប៉ុន្តែដំណើរផ្លូវហាក់ដូចជានៅវែងឆ្ងាយនិងមានឧបសគ្គច្រើនណាស់សូមអញ្ជើញស្ដាប់ការអត្ថាធិប្បាយរបស់អៀងសុកមិញដូចតទៅអឺរ៉ុបភាគច្រើនបានអបអរជ័យជំនះរបស់លោក Donald Trump ជាប្រធានាធិបតីអាមេរិកដោយទើសទាល់តែក្រុងអង្ការ៉ារបស់ទូគីវិញរីករាយខ្លាំងណាស់ពីព្រោះថាទំនាក់ទំនងរវាងលោកប្រធានាធិបតីទូគី Erdogan និងសេតាវិមានសម័យលោក Barack Obama បានធ្លាក់ចុះយ៉ាងខ្លាំងនារយៈពេលប៉ុន្មានខែចុងក្រោយនេះដែលហេតុតែសំណុំរឿងស៊ីរីនិងការធ្វើបច្ច័យប័ណ្ណប្រមុខសាសនាជាមេបកប្រឆាំងនិរទេសខ្លួននៅសហរដ្ឋអាមេរិកជ្រាបពេលដែលមានវត្តមានជុំគ្នានៅក្នុងសន្និសីទអន្តរជាតិស្ដីអំពីសន្តិសុខនៅទីក្រុងមុយនីកប្រទេសអាល្លឺម៉ង់
នាយករដ្ឋមន្ត្រីទូគីបានជួបជាមួយនឹងអនុប្រធានាធិបតីអាមេរិកភ្លាមដើម្បីជជែកគ្នាអំពីសំណុំរឿងដ៏សំខាន់ទាំងពីរជាគន្លឹះនៃចំណងទំនាក់ទំនងអាមេរិកទូគីសម្រាប់ទូគីការដែលអាមេរិកមានរដ្ឋាភិបាលថ្មីយ៉ាងដោយរដ្ឋបាលរបស់លោកត្រាំនេះគឺជាឱកាសដ៏ប្រពៃបំផុតសម្រាប់បង្ហាញអំពីគំនិតផ្ដួចផ្ដើមដ៏ច្បាស់លាស់ផ្នែកនយោបាយការបរទេសរបស់ខ្លួនក្រោយពីបានវិយតម្លៃឡើងវិញអំពីទំនាក់ទំនងរវាងអាមេរិកជាមួយនឹងទូគីក្នុងនាមជាដៃគូពាណិជ្ជកម្មយោធានិងកិច្ចសហប្រតិបត្តិការប្រយុទ្ធប្រឆាំងនឹងភេរវនិយមហើយរដ្ឋបាលអាមេរិកមុខជានឹងចាត់វិធានការដើម្បីធ្វើឲ្យទំនាក់ទំនងប្រទេសទាំងពីរបានប្រសើរឡើងជាមិនខាននេះគឺជាការរំពឹងទុករបស់ទូគីជាក់ស្ដែង48ម៉ោងក្រោយជំនួបតាមទូរស័ព្ទរវាងប្រធានាធិបតីអាមេរិកដូណាល់ត្រាំជាមួយនឹងលោកប្រធានាធិបតីទូគីអេរដូហ្គានភ្លាមនាយកទីភ្នាក់ងារចារកិច្ចអាមេរិក CIA បានធ្វើដំណើរមកបំពេញទស្សនកិច្ចជាផ្លូវការនៅទូគីភ្លាមដែរក្រោមការទទួលស្វាគមន៍យ៉ាងអំណរពីថ្នាក់ដឹកនាំទូគីការប្រឹងរកគ្រប់វិធីដើម្បីខិតចូលជិតរដ្ឋបាលអាមេរិកថ្មីគឺជាអាទិភាពដ៏ចម្បងរបស់រដ្ឋាភិបាលទូគីនេះបើតាមអ្នកវិភាគស្និទ្ធនឹងរបបកាន់អំណាចទូគីថ្នាក់ដឹកនាំទូគីសុទ្ធតែមើលឃើញថាលោកដូណាល់ត្រាំគឺជាអ្នកដែលអាចធ្វើឲ្យបំណងប្រាថ្នារបស់គេបានសម្រេចការខិតចូលគ្នាគឺស្ថិតនៅលើមាត់លោកត្រាំគឺដោយសារតែមូលហេតុនេះហើយបានជាគេសង្កេតឃើញថាទូគីមិនដែលបានបញ្ចេញប្រតិកម្មរិះគន់លោកដូណាល់ត្រាំទាល់តែសោះសូម្បីតែសន្ទរកថានោះមានលក្ខណៈវិប្រហារនិងប្រឆាំងទាំងស្រុងទៅនឹងជំហររបស់ទូគីដែលធ្លាប់ការពារពីមុននិងរហូតមកក៏ដោយជាទម្លាប់លោកអេរដូហ្គានតែងតែបកអាក្រាតបច្ចឹមលោកថាសអបអ៊ីស្លាមក៏ប៉ុន្តែនៅពេលលោកដូណាល់ត្រាំចេញក្រឹត្យហាមឃាត់មិនឲ្យពលរដ្ឋ7ប្រទេសភាគច្រើនជាអ្នកកាន់សាសនាអ៊ីស្លាមចូលទៅសហរដ្ឋអាមេរិកស្រាប់តែលោកអេរដូហ្គានគ្មានចេញស្ដីអ្វីមួយម៉ាត់បន្ទោសឬក៏រិះគន់លោកត្រាំសោះមិនធ្វើអ្វីប៉ះពាល់ដល់លោកត្រាំក៏ព្រោះតែប្រមុខដឹកនាំទូគីនេះសង្ឃឹមថាអាចយកចិត្តសមភាគីអាមេរិកថ្មីបានលើរាល់សំណុំរឿងដែលធ្លាប់តែបំពុលទំនាក់ទំនងអាមេរិកទូគីនៅក្នុងសម័យលោកអូបាម៉ាកាន់អំណាចក៏ប៉ុន្តែបើទោះបីជាភាគីទាំងពីរបានបង្ហាញឆន្ទៈល្អអាមេរិកចង់ចាប់ផ្ដើមជាថ្មីជាមួយនឹងទូគីក៏ដោយក៏អ្នកវិភាគសម្លឹងឃើញថាទំនាក់ទំនងអាមេរិកទូគីល្អមិនបានយូរទេប្រទេសទាំងពីរនេះមានគំនិតមិនត្រូវគ្នាជាប្រពៃណីស្រាប់ទៅហើយភាពល្អល្អនេះគ្រាន់តែជាតាក់ទិចមួយរយៈខ្លីតែប៉ុណ្ណោះមានកត្តាពីរដែលជាអ្នកកំណត់ចំណងសម្ព័ន្ធមេត្រីភាពទូគីអាមេរិកទីមួយគឺជំហររបស់រដ្ឋបាលលោកត្រាំចំពោះពួកគីគីស្ថាននៅភាគខាងជើងប្រទេសសេរីដែលលោកអូបាម៉ាបានផ្ដល់ជំនួយដើម្បីប្រយុទ្ធប្រឆាំងនឹងពួកអង្គការរដ្ឋអ៊ីស្លាមក៏ប៉ុន្តែសម្រាប់ក្រុមអង្គការពួកនេះគឺជាអង្គការភេរវនិយមស្និទ្ធនឹងបកពលករគីគីស្ថាន PKK ដែលបានងើបបះបោរបង្ហូរឈាមនៅក្នុងប្រទេសតាំងពីឆ្នាំ1984មកទូគីបានស្នើទៅអាមេរិកបើកប្រតិបត្តិការរួមគ្នារំដោះទីក្រុងរ៉ាខារបស់ស៊ីរីដោយគ្មានពួកគីគីស្ថាននេះទេកត្តាទី2ដែលអាចធ្វើឲ្យទំនាក់ទំនងជាមួយនឹងអាមេរិកមានការវិវត្តគឺបញ្ហាប្រមុខសាសនាហ្គូឡែនដែលអង្គការបានចោទថាជាមេដឹកនាំធ្វើរដ្ឋប្រហារមិនសម្រេចកាលពីខែកក្កដាឆ្នាំ2016អាមេរិកតែងតែបដិសេធជារហូតមកសំណើរបស់ទូគីសុំធ្វើបច្ចាបានហ្គូឡែនដែលនិរទេសខ្លួនទៅជ្រកកោននៅអាមេរិកតាំងពីឆ្នាំ1999មកជាធម្មតាប្រធានាធិបតីអាមេរិកមិនអាចផ្ដល់ចម្លើយវិជ្ជមានទេពីព្រោះវាគឺជាការសម្រេចរបស់តុលាការតែថ្នាក់ដឹកនាំទូគីសង្ឃឹមថាលោកត្រាំអាចប្រើសម្ពាធដាក់លើរូបលោកហ្គូឡែនបានលោកត្រាំក៏បានអះអាងប្រាប់លោកអេរដូហ្គានរួចហើយថានឹងតាមដានសំណុំរឿងនេះឲ្យគៀកកាត់បំផុតនេះបើតាមសារព័ត៌មានទូគីដែលចេញផ្សាយកាលពីថ្ងៃសៅរ៍ក៏ប៉ុន្តែតើគៀកកាត់ប៉ុណ្ណាគ្មាននរណាអាចឆ្លើយបានឡើយស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នកទេសនាសារព័ត៌មានតើកាសែតនៅស្រុកខ្មែរនៅថ្ងៃនេះចាប់អារម្មណ៍លើប្រធានបទសំខាន់អ្វីខ្លះសូមអញ្ជើញស្ដាប់សឹងភារៈ
នៅលើទំព័រមុខរបស់កាសែតចេញផ្សាយនៅព្រឹកនេះបានសម្រុកនាំគ្នាលើកយករឿងសភាអនុម័តច្បាប់ស្ដីពីគណៈបកនយោបាយដាក់នៅលើទំព័រមុខរៀងៗខ្លួនភ្នំពេញប៉ុស្តិ៍បានដាក់រូបភាពធំមួយនៅលើទំព័រមុខរបស់ខ្លួនដែលនោះគឺជារូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកំពុងសំណេះសំណាលជាមួយតំណាងរាស្ត្រមកពីគណៈបកប្រជាជននៅរដ្ឋសភាកាលពីព្រឹកម្សិលមិញក្រោមរូបភាពធំនោះកាសែតនេះបានដាក់ចំណងជើងឲ្យសាច់រឿងរបស់ខ្លួនថាសភាអនុម័តច្បាប់ស្ដីពីគណៈបកនយោបាយដែលមានភាពចម្រូងចម្រាសកាសែតបានសរសេរថាបន្ទាប់ពីជជែកពិភាក្សាប្រហែលតែជាង1ម៉ោងប៉ុណ្ណោះក្រុមតំណាងរាស្ត្រគណៈបកកាន់អំណាចចំនួន66រូបក្នុងចំណោម68រូបបានអនុម័តសំណើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលមានភាពចម្រូងចម្រាសទៅតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចំណែកគណៈបកប្រឆាំងដែលបានធ្វើពហិការមិនចូលរួមនៅក្នុងការធ្វើវិសោធនកម្មច្បាប់នេះបានលើកឡើងថាការធ្វើវិសោធនកម្មនេះគឺផ្ទុយពីរដ្ឋធម្មនុញ្ញនិងដើរខុសពីគន្លងប្រជាធិបតេយ្យភ្នំពេញប៉ុស្តិ៍បានដកស្រង់ការយល់ឃើញរបស់តំណាងរាស្ត្រគណៈបកប្រឆាំងគឺលោកស្រីមូសុខួរថាការទៅរដ្ឋសភាអនុម័តច្បាប់ណាមួយដែលផ្ទុយនឹងរដ្ឋធម្មនុញ្ញគឺជាការផ្ដល់ភាពស្របច្បាប់ទៅឲ្យគម្រោងដែលជាយុទ្ធសាស្ត្ររបស់គណៈបកប្រជាជនកម្ពុជាភ្នំពេញប៉ុស្តិ៍បានដកស្រង់ការលើកឡើងរបស់លោកស្រីមូសុខួរទៀតថាគណៈបកសង្គ្រោះជាតិមិនអាចផ្ដល់ភាពស្របច្បាប់ដល់ដំណើរការមួយដែលបំពានឆន្ទៈរបស់ប្រជាពលរដ្ឋទេកាសែតខ្មែរថាមឯនោះវិញនៅព្រឹកនេះក៏បានឲ្យតម្លៃទៅលើរឿងខាងលើនេះដែរដោយកាសែតនេះបានដកស្រង់ការយល់ឃើញរបស់លោកឈៀងវុនប្រធានគណៈកម្មការកិច្ចការបរទេសសហប្រតិបត្តិការអន្តរជាតិឃោសនាការនិងព័ត៌មាននៃរដ្ឋសភាថាលោកសូមអរគុណប្រធានរដ្ឋសភាអង្គសភាទាំងមូលដែលបានអនុម័តខ្លឹមសារនៃច្បាប់នេះខ្មែរថាបានដកស្រង់ការលើកឡើងរបស់លោកឈៀងវុនទៀតថាដូច្នេះក្រោយពីច្បាប់នេះចូលជាធរមានក្រសួងមហាផ្ទៃមានលទ្ធភាពគ្រប់បែបយ៉ាងដើម្បីយកច្បាប់នេះទៅអនុវត្តបោះសម្អាតគណៈបកនយោបាយដែលមិនបានបំពេញភារកិច្ចទូនាទីនិងការងារទាំងឡាយឲ្យសមជាគណៈបកនយោបាយនៅកម្ពុជាកាសែតដែលមាននានាការទៅរករដ្ឋាភិបាលឯនោះវិញក៏បានដកស្រង់ការយល់ឃើញរបស់លោកសុកអេសានអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាថាការអនុម័តច្បាប់វិសោធនកម្មច្បាប់នេះគឺជាសមិទ្ធផលថ្មីមួយទៀតរបស់ប្រជាជនខ្មែរក្រឡេកទៅមើលកាសែត Cambodia Daily ឯនោះវិញនៅថ្ងៃនេះបានដកស្រង់ការបញ្ជាក់របស់លោក Phil Robertson អនុប្រធានអង្គការឃ្លាំមើលសិទ្ធិមនុស្សប្រចាំតំបន់អាស៊ីថាវិសោធនកម្មច្បាប់នេះបានបំផ្លាញក្តីសង្ឃឹមថានឹងទទួលបានលទ្ធិប្រជាធិបតេយ្យដោយមានចែងក្នុងកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឆ្នាំ1991ដែលបានទាញប្រទេសកម្ពុជាឲ្យងើបផុតពីសង្គ្រាមក្រៅពីរឿងវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយនេះកាសែតខ្មែរថាមឯនោះវិញបានលើកយករឿងមេធាវីលោកកឹមសុខគ្រងដាក់ពាក្យប្តឹងសុំឲ្យកូនក្តីបាននៅក្រៅឃុំកាសែតនេះបានសរសេរសាច់រឿងនេះថាមេធាវីមួយរូបដែលធ្លាប់ការពារក្តីឲ្យបកប្រឆាំងគឺលោកជួងជងីបានដាក់ពាក្យស្នើសុំទៅសាលាដំបងរាជធានីភ្នំពេញដើម្បីការពារក្តីឲ្យលោកកឹមសុខកាលពីថ្ងៃម្សិលមិញហើយលោកក៏គ្រងនឹងដាក់ពាក្យស្នើសុំឲ្យកូនក្តីរបស់លោកបាននៅក្រៅឃុំបណ្ដោះអាសន្នផងដែរក្រោយពីទទួលបានសិទ្ធិជាមេធាវីការពារក្តីចំណែកនៅលើទំព័រកាសែតភ្នំពេញប៉ុស្តិ៍វិញកាសែតនេះក៏បានបន្តឲ្យតម្លៃលើរឿងកជបដោយកាសែតនេះបានឲ្យចំណងជើងរឿងរបស់ខ្លួនថាកជបនឹងចុះឈ្មោះគណៈបកនយោបាយនៅដើមខែមីនាសម្រាប់ការបោះឆ្នោតកាសែតនេះសរសេរទៀតថាគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានក្រានរំលឹកដល់គ្រប់គណៈបកនយោបាយទាំងអស់នៅក្នុងប្រទេសកម្ពុជាត្រូវត្រៀមខ្លួនមកចុះឈ្មោះគណៈបកឲ្យទាន់ពេលវេលានៅដើមខែមីនានិងត្រូវដាក់សមាជិកភាពបេក្ខជនទ្វេដងនៃចំនួនក្រុមប្រឹក្សាឃុំសង្កាត់ដែលមាននៅក្នុងឃុំសង្កាត់នីមួយៗដែលត្រូវប្រគួតប្រជែងដណ្ដើមកៅអីសមាជិកក្រុមប្រឹក្សាឃុំសង្កាត់មានជាង 10000 នាក់សម្រាប់អាណត្តិនេះនៅលើកាសែត Cambodia Daily វិញក៏បានលើកឡើងរឿងអាញាធរកម្ពុជានិយាយសម្រាលតាក់ទិននឹងចំនួនព្រំដែនជាមួយឡាវ Cambodia Daily សរសេរថាកាលពីថ្ងៃម្សិលមិញអាញាធរបាននិយាយសម្រាលតាក់ទិននឹងចំនួនជាមួយប្រទេសឡាវក្រោយពីមានការបង្កើនកម្លាំងយោធានៅព្រំដែននៃប្រទេសទាំងពីរឆ្លើយតបទៅនឹងទាហានឡាវរាប់រយនាក់ដែលបានចូលមកក្នុងទឹកដីកម្ពុជាដើម្បីរារាំងកងវិស្វកម្មមិនឲ្យស្ថាបនាផ្លូវនៅលើទំព័រ
កាសែតកម្ពុជាថ្មីនោះវិញកាសែតនេះបានចាប់អារម្មណ៍នឹងរឿងបុរសបំផ្លាញព្រៃឡង់យ៉ាងសកម្មម្នាក់ត្រូវបានកម្លាំងមន្ត្រីឧទ្យានុរក្សឃាត់ខ្លួនទាំងវត្ថុតាងកម្ពុជាថ្មីសរសេរថាព្រៃឡង់ត្រូវបានការពារយ៉ាងរឹងប៉ឹងនឹងការរុករានកាប់ព្រៃដោយខុសច្បាប់ពីសំណាក់មន្ទីរបរិស្ថានខេត្តកំពង់ធំដែលដឹកនាំដោយលោកតុបកកដាប្រធានមន្ទីរបរិស្ថានខេត្តកំពង់ធំបានចាត់វិធានការក្តៅក្នុងការអនុវត្តច្បាប់ក្រោមបទបញ្ជារបស់ប្រមុខរដ្ឋាភិបាលបានធ្វើឲ្យសកម្មភាពកាប់បំផ្លាញព្រៃឈើក្នុងព្រៃឡង់មានការថយចុះគួរឲ្យកត់សម្គាល់អ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 2:30 នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណរ៉ូសាដែលបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ RFI សូមអរគុណសូមជម្រាបលា